นุนแอนตังรุ่งชามานุนดอลใบสัปดาห์ในประเทศกุบกงรวมตุรุตุบายอนปานสมรักหาวยังประกาศไอเกลากอจังปีลังสังเวียนสายจิตทำไมในสัปดาห์นี้รวมเกลากอแครุ่งชังนักเกลากอลุงสฟีอวสันตเกลากอจัดการสังเวียนประกวดទស្សនិកជននិងទូទស្សនិកជនជាទីគោរពជាទីស្រឡាញ់ជាឱកាសនេះខ្ញុំបាទសូមជម្រាបជូនឡើងវិញថារវាងកីឡាករកែវរំចំនិងកីឡាករឡុងសុភីបានរំលង3សប្តាហ៍ហើយដែលការប្រកួតរបស់បងអូនកាលពីថ្ងៃទី9ខែមករាឆ្នាំ2011ក្រោមរបួសស្នាមរវាងកីឡាករទាំងពីរបានជាសះស្បើយហើយមានការយកចិត្តទុកដាក់ពីលោកគ្រូពេទ្យប្រចាំសហព័ន្ធកីឡាប្រដាល់កម្ពុជាប្រចាំនៅទូទុបយ័នបានព្យាបាលឲ្យប្អូនបានជាសះស្បើយហើយបានអនុញ្ញាតឲ្យប្អូនធ្វើការប្រកួតថ្ងៃនេះក្រោមក្រសែភ្នែករបស់បងប្អូនជនរួមជាតិទូទាំងប្រទេសនិងអស់លោកលោកស្រីដែលបានតែងតែគ្រប់គ្រងកម្មវិធីប្រដាល់របស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បយ័នរវាងកីឡាករឡុងសុភីនិងកីឡាករកែវរំចំខ្ញុំបាទសូមជម្រាបអំពីការផ្ដល់ពិន្ទុប្រចាំស្ថានីយ៍ទូរទស្សន៍បយ័នឲ្យបានជ្រាបថាការផ្ដល់ពិន្ទុគឺយើងមានចៅក្រមទាំងអស់5រូបគឺនៅជុំវិញរិញនេះគឺមាន5រូបប្រសិនបើលទ្ធផលអ្នកទាំង5លទ្ធផលនេះការប្រកួតបណ្ដំប្រសងគ្នាគឺគណៈកម្មការយើងមានចៅមានការផ្ដល់ពិន្ទុពីគណៈកម្មការពិសេស5រូបទៀតនៅខាងក្រៅគឺមានលោកនិនភិរមលោកមើលកដោលោកចឹងយ៉ាយ៉ែននិងអាញាកដាលព្រមទាំងរូបខ្ញុំដូច្នេះលទ្ធផលប្រសិនបើនៅបណ្ដំប្រសងគ្នាគឺយើងមិនយកលទ្ធផលជុំវិញទាំង5នោះទេគឺយើងយកមកបូកលទ្ធផលអ្នក5អ្នកខាងក្រៅទៀតដើម្បីគប់ផ្សំឲ្យបាន10សំឡេងបើដាស់បើ10សំឡេងនោះបើលទ្ធផល5ម្នាក់គឺយើងសន្មតយកជាផ្លូវការស្មើប៉ុន្តែប្រសិនបើលទ្ធផលចាញ់ឈ្នះដាច់គឺយើងយកលទ្ធផលចៅក្រមទាំង5ដូច្នេះពីទូទុបយ័នបានរៀបចំនៅការរៀបគណៈកម្មការពិសេសនៅខាងក្រៅនេះគឺជួយដើម្បីជៀសវាងនៅការមន្ទិលសង្ស័យជៀសវាងនៅការផ្ដោតបន្ទុកដែលបងប្អូនថ្នាំងថ្នាក់កន្លងមកតែតែមានការយល់ឃើញថាការផ្ដល់ពិន្ទុនោះមិនយុត្តិធម៌យ៉ាងណានោះឥឡូវនេះខ្ញុំបាទសូមជម្រាបជូនថាសូមបងប្អូនមេត្តាអធិស្ឋានរាល់ការផ្ដល់ពិន្ទុទុបីយ៉ាងណាក៏ដោយខ្ញុំបាទគិតថាគឺមិនអាចឲ្យបានស្មើដោយចិត្តផ្លឹងនេះទេប៉ុន្តែទុបីជាយ៉ាងណាខ្ញុំបាទនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្នុងការផ្ដល់ពិន្ទុយ៉ាងសុក្រិតនិងយុត្តិធម៌បំផុតជូនអស់លោកដែលជាអ្នកទស្សនាទីកម្មវិធីយើងសម្រាប់គូនេះក៏សូមជូនផ្ញើជូនដល់បងប្អូនជនរួមជាតិនិងបងប្អូនកងយុទ្ធជនដែលបានការពារប្រទាត់ខ្សែបន្ទាត់ព្រំដែនយើង
hay sum phya chuun rup phiep ni chuun da bong pon chun ruom chiet tang oh hay chi pise khnom pe ni batyakam nei khnom akya niyukathan vichu ning tuorutu vayon jeung khoy tha chran kop ko yang ping kumheng khoy tha mun taich chieng 2000 neak te dae khmat ban saksa hay khmat ko sum phlai amnokun da bong pon tang oh dae ban chliet okas dambei mok teasana ptoan nei pi ni ban sum okun ព្រៃមិត្តជនិកជនទីទីមេត្រីអនុញ្ញាតឲ្យខ្ញុំបាទអានៅប្រវត្តិសង្ខេបរបស់កីឡាករទាំងពីរដែលកំពុងថ្វាយបង្គំគ្រូបង្គោលក្រហមលំសុភីអាយុ25ឆ្នាំទម្ងន់63គីឡូក្រាមកម្ពស់1.76ម៉ែត្រទីលំនៅបច្ចុប្បន្នភូមិស្វាយកង់ឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបង មកពិសោធន៍លើសង្វៀនបានហាសប្រាំមួយដងឈ្នះ42ដងចាញ់11ដងស្មើបីដងផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀនបានចំនួន20ដងប្រកួតចុងក្រោយជាមួយកីឡាករកៅរំចង់មិនធម្មតាអាយ៉ាប្រមួយគ្នារបស់កៅរំចង់លទ្ធផលស្មើនឹងកៅរំចង់ថ្វាយបង្គំគ្រូតាមរបៀប ឥន្ទ្រីសំណែងរិទ្ធជាកូនសិស្សរបស់លោកគ្រូលងសារវ័នមកពីក្លឹបសារវ័នកីឡារីឯបង្គោលខៀវកៅរំចង់អាយុ28ឆ្នាំទម្ងន់63គីឡូក្រាមដូចគ្នាកំពស់1ម៉ែត្រ60ប្រាំបីបាត់ពិសោធន៍នៅលើសង្វៀនជិត10ដងឈ្នះ61ដងចាញ់6ដងស្មើ3ដងផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀនបានចំនួន20ប្រមួយដងប្រកួតចុងក្រោយជាមួយកីឡាករលងសុភី ពិតជាមធម្មតាញាក់សាច់អាយ៉ាប់8ធ្នេរបស់លងសុភីលទ្ធផលស្មើជាមួយនឹងលងសុភីរីអាកាសថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកគ្រូកែសំអាងកែរំចង់មកពីក្លឹបកងអន្តរាគមន៍លេខ3ខេត្តព្រះវិហារសូមអបអរសាទរកីឡាករគូឯកប្រចាំសប្តាហ៍ឲ្យខ្លាំងឡើង មកលោកស្រីអ្នកកញ្ញាទីមេត្រីបាទលោកនាងបានជ្រាបនៅប្រវត្តិកីឡាករទាំងពីរហើយការប្រកួតចុងក្រោយលោករនាងក៏បានជ្រាបដែរអ្នកទាំងពីរកែរំចង់រយៈ7ឆ្នាំដោយសារឡុងសុភីខណៈដែលឡុងសុភីរយៈតែ6ឆ្នាំទីដោយសារកណ្ដាប់ដៃរបស់កែរំចង់ទេសនិកជនទីមេត្រីដូចខ្ញុំបានជម្រាបជូនទៅខាងដើមហើយថាការផ្ដល់ពិន្ទុរបស់គណៈកម្មការសហព័ន្ធកីឡាប្រដាល់កម្ពុជាប្រចាំអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បយ័ន សម្រាប់គូដែលជាគូឯកដែលបងប្អូនតែងតែគិតថាជាចំណីអារម្មណ៍ហើយជាគូមួយដែលមិនអាចឃ្លាតឆ្ងាយពីអារម្មណ៍អស់លោកអ្នកនាងនោះគឺកម្មវិធីយើងបានរៀបចំគណៈកម្មការចៅក្រមផ្ដល់ពិន្ទុគឺ5រូបដូចតបដងក៏ប៉ុន្តែប្រសិនបើមានលទ្ធផលអ្នកទាំង5នោះម្ដងម្សងគ្នាគឺយើងមានគណៈកម្មការ5រូបនៅខាងក្រៅទៀត គឺមានបួនរូបនៅខាងក្រោមនិងមួយទៀតគឺអាញាកដាលដូច្នេះសរុបទាំងអស់10ប្រសិនបើមានលក្ខណៈផ្ដាល់ពិន្ទុខាងជុំវិញសាវៀននោះ5ម្ដងម្សងគ្នាបូកទាំង5នៅក្រៅសាវៀននេះឃើញថាស្មើគឺយើងសន្មត់ថាស្មើករណីនេះខ្ញុំសម្បត្តិសូមជម្រាបឡើងវិញថាយើងបញ្ជាពីបញ្ហាឥឡូវនេះក៏សូមដល់ពេលវេលាដែលត្រូវធ្វើការប្រកួតហើយសូមសម្ដេចលោកជំទាវឯកឧត្តមអស់លោក លោកស្រីព្រមទាំងទេសនិកជនទាំងអស់ហើយនឹងបងប្អូនដែលកំពុងតែតាមដាននៅតាមគេហដ្ឋាននៅសុំមេត្តាតាមដានហើយជាពិសេសក៏សុំសំណូមពរបងប្អូនដែលកំពុងទស្សនានៅតាមទុកកាហ្វេបងប្អូនមេត្តាជួយធ្វើយ៉ាងណាហើយរក្សានៅទ្រព្យសម្បត្តិរបស់ខ្លួនហើយបញ្ចប់ពីការប្រកួតនិងទស្សនាមើលកម្មវិធីរបស់បយ័នហើយសុំមេត្តាធ្វើដំណើរទៅផ្ទះវិញប្រកបដោយមួសុវត្ថិភាពហើយទទួលនៅសុវត្ថិភាពដល់គេហដ្ឋានបាទសូមអរគុណ បាទគូសំណពចិត្តគូដែលកំពុងទៅទឹងរងចាំបានមកដល់ហើយបាទសម្រាប់ប្រិមត្តទូទស្សនជនដែលនិយមចូលចិត្តបាទស្នេហាឬជាគ្រប់ត្រូលបាទកីឡាប្រដាល់ប្រជុំរាជស្មែបាទសូមផ្ទះដៃតាមចង្វាក់ភ្លេងអស់ហេបបើមើលឈោហៅគូតាគ្នាបាទកីឡាអ្នកគ្រប់ត្រូលយ៉ាងច្រើនមកបង្ហាញការគ្រប់ត្រូលរបស់គេជូនដល់សំណពចិត្តរៀងៗខ្លួនបាទអ្នកគ្រប់ត្រូលឡុងសុភីថាឡុងសុភីសំណពចិត្តទៅអ្នកគ្រប់ត្រូលកែរំចង់គេថារំចង់ស
រំចង់នេះសពជាឃើញថា
ទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងធ្វើយ៉ាងម៉េចគឺឲ្យចូលទស្សនាគឺបដោតបរិយាកាសឲ្យកាន់តែសប្បាយបាទត្រូវបាទកន្លែងនេះហើយដែលយើងលើកទឹកចិត្តដល់កីឡាករមិនថាកីឡាករមិនថាសិល្បៈទេទេដែលយើងបញ្ជាក់ថាបញ្ញាចិត្តថាចូលខ្លួនទស្សនានៅកណ្ដាលសង្វៀនកលហើយគឺយើងត្រូវប្រើចរិតសប្បាយបែបហ្នឹងបាទកីឡាលើកទឹកចិត្តបាទកីឡាមិនអាចទៅរួចទេបើគ្មានអ្នកគ្រប់គ្រងហេរញ្ញវត្ថុបាទនិងកីឡាករបាទអរលោកស្នាទឹកទី1បាទឡុងសភីប្រកួតបាន56ដងឈ្នះ42ចាញ់11ស្មើ3ឯកែរំចង់70ដងឈ្នះ61ចាញ់6ស្មើ3ចាំបាច់ពិសេសមួយដែរតែត្រូវខ្ចូលអីគេហៅតែគេបាទនេះវ៉ាកតុយបាទអត់មិនព្រះដួលអូយោមានព្រៀបរៀងខ្លួនបាទឃើញថានេះទស្សនានៅទីនេះក៏ច្រើនក៏មែនដែរហើយម្នាក់ៗបាទគឺគួយចាក់អីមិនជាប់បាទអ្នកទាំងពីរសម្រាប់ប្រគួតមួយគ្នាសត្វតែមិនញាក់សាច់ដូចគ្នាមួយអាយ៉ះ6មួយអាយ៉ះ8ធ្នីកែរំចង់លេងចកង5ទៅហើយជាពិសេសមកដៃស្ដាំចំគុំស្គាមួយអូហូហើយយ៉ាងម៉េចឡងសភីញញឹមតែក្តីរីករាយបំផុតលើសង្វៀនបាទញ៉ាកណ្ដានេះបបាក់កាត់សក្តីតាឲ្យមិនហ៊ានឲ្យចិត្តទេក៏ឡុងសភីចកងក៏វែងកែរំចង់នោះគឺកែងនោះក៏លហាទៀតបាទបាទនិយាយឃើញថាកែរំចង់ប្រកួតជាមួយឡុងសភីនោះមិនសូវឆ្លេះឆ្លាប្រហែលទេមុខឌឺរៀបដាក់គូគេតការប្រកួតទៀតដូចញឹមសង្ឃុំធ្វើការហត់ទៀតថ្ងៃនេះហើយសម្រាប់អញ្ចៅក្រមទេសរិនធម្មជាតិមកសខនហងទីននិងម៉ាក់សខនបងឆ្លោឆ្លោទេទឹកទី1ស្ទៀបស្ទងជួបគ្នាបាទប្រមាណ2សប្តាហ៍ហើយឥឡូវនេះចាប់ផ្ដើមទៅជាមួយស្ទៀបស្ទងលើកជើងគាត់មួយជើងរបស់ឡុងសុភីហើយឡុងសុភីលេងមួយមួយក្រន់បាទបាទយ៉ាងម៉េចមានបញ្ហាខ្សែបញ្ហាខ្សែរុំមិនជាប់រុំមិនជាប់រុំមិនជាប់តែយ៉ាងណាមិនទាន់វិនិច្ឆ័យទេយើងអ្នកអត្ថាធិប្បាយនេះញ័រខ្លួនដែរពួកឃើញមកកែងគួចពេកអូលេខ1លេខ1ម៉េចការគួតឧបត្ថម្ភដោយក្រុមហ៊ុនស៊ីម៉ងអូននិងស៊ីម៉ងវីហើយសម្រាប់អតិថិជនដែលត្រូវរង្វាន់មិនឃើញរង្វាន់គេគិតឃើញអសររត់បាទនឹងមកទទួលរង្វាន់បាទអតិថិជនទាំងអស់ត្រូវមកទទួលរង្វាន់នៅថ្ងៃ13កុម្ភៈ2011នៅក្នុងឱកាសចូលឆ្នាំចិនប្របីនៃជាតិចិនវៀតណាមនេះអតិថិជនស៊ីម៉ងអូនគឺមានឱកាសហើយទាំងរង្វាន់ទាំងម៉ូតូទាំងកង់គឺគ្រប់ក្រុមគ្រួសារដែលប្រើស៊ីម៉ងអូនគឺមានសំណាងគឺថាមុនចូលឆ្នាំចិនបានរង្វាន់ពីក្រុមហ៊ុនស៊ីម៉ងអូតនិងស៊ីម៉ងបេតុងវីយ៉ាងណាយើងត្រឡប់ទៅការប្រកួតរបស់សង្វៀនរបស់យើងការប្រកួតលើសង្វៀនឡុងសវីក៏មិនទាន់ញញើតជាមួយនឹងកែរំចង់ដែរបាទកែរំចង់គេថាថ្ងៃនេះបងមិនគេខ្ញុំមកខ្ញុំគេហើយខ្ញុំមិនឲ្យស្មារតីទេព្រោះថាគណៈកម្មការរហូតដល់10រូបថ្ងៃនេះ5នៅលើសង្វៀន5នៅក្រោមសង្វៀន5ទៀតរត់ទៅលើ5នឹងទៀតអញ្ចឹងសរុប10រូបបាទសម្រាប់ការកាត់សក្តីកីឡូមានឯណាឆ្វេងស្ដាំអីចឹងទៅចាំអត់ទេមាន5រូបទៀតនៅពីលើ5នឹងទៀតដើម្បីសម្រាប់រួមជាមួយនោះគឺមានប្រធានគូកងទូទៅបាយ័នក៏ចូលរួមដែរដើម្បីពិនិត្យលទ្ធផលលើតអ្នកទាំង5នោះយ៉ាងណាថ្ងៃនេះយើងឃើញថាការប្រកួតរបស់ឡុងសភីក៏ដោយកែរំចង់មិនអនុញ្ញាតឲ្យរាប់ពិន្ទុទេមើលទៅសង្ស័យលើកាពៀកលើសង្វៀនហ្នឹងហើយព្រោះគណៈកម្មការ10រូបលួនមិនធម្មតាទេនំក៏មកគណៈកម្មការបបាក់វិនិច្ឆ័យចឹងមានថាអ្នកទាំង2អ្នកវិនិច្ឆ័យខ្លួនឯងបាទយ៉ាងមិនចេះបាទនេះគឺជាការរំខានមួយដល់ការប្រកួតដែរការចងមិនរយចងកង់នេះចុះមកវិញឲ្យទៅរៀនចងកង់3ខែព្រោះធ្វើរំខានកីឡាករបាទបាទពេលខ្លះយើងអាចសងំកម្លាំងបានតែមួយវិនាទីក៏អាចឈ្នះគូប្រកួតដែរលោកត្រូវហើយបាទបាទបាទទស្សនាទៅទី1បន្តទៀតបាទក្រៅនោះមានការបឋមទីក្រុមហ៊ុនស្រាប់ពីស្មែនិងក្រុមហ៊ុនជំនុំខាងគេជាក្រុមហ៊ុនបេតុងលេខស្រាច់បាទចប់ទៅទី1បាទទស្សនាគជនជាទីមេត្រីយើងឥឡូវនេះសម្រាប់គូឯកប្រចាំសប្តាហ៍រវាងកីឡាករឡុងសភីនិងកីឡាករកែរំចង់ពីអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នបានត្រៀមថវិកាឧបត្ថម្ភបន្ថែមដើម្បីបំពេញសុខភាពប្អូនដើម្បីលើកទឹកចិត្តដល់ប្អូនហើយដើម្បីនឹងសម្រាប់ថ្នាំនិងការពារសុខភាពរបស់ប្អូននោះគឺទូរទស្សន៍បាយ័នបានឧបត្ថម្ភដល់ប្អូនបន្ថែមចំនួន 200,000 ម្នាក់ទៀតបាទសូមបញ្ជាក់ថា 200,000 ម្នាក់នេះគឺក្រៅពីតម្លៃខ្លួនទេគឺតម្លៃខ្លួនគឺនៅដដែលគឺយើងបន្ថែមលើតម្លៃខ្លួនម្នាក់ 200,000 នេះគឺជាបណ្ដោះអាសន្នទេយើងនឹងមានថវិកាបន្ថែមប្រសិនបើមានបងប្អូនដែលជាអ្នកគ្រប់គ្រងផ្ដល់ព័ត៌មានមកដល់ខ្ញុំបាទនឹងផ្សព្វផ្សាយជូនបាទសូមអរគុណ
បាទលោកលោកស្រីអ្នកកញ្ញាទីមន្ត្រីការគុណរបស់យើងដំណើរការទៅបានបាទសាមីការបឋមពីក្រុមសមអូនសមងវីប្រាសមអូនសមរតសម្រាប់មនុស្សជំនាន់ក្រោយនិងក្រុមសម្រាប់រាជខ្មែរដែលជាស្នាដៃកូនខ្មែរផលិតនៅស្រុកខ្មែររោងចក្រដំបងរបស់ខ្មែរជិតមកដល់ពេលឆាប់ឆាប់កុំនេះហើយក្រុមជំនុំខំគ្រេតជាក្រុមបេតុងលេខស្រាច់មានទំនុកចិត្តទាំងគុណភាពសេវាកម្មបរិមាណនៅបច្ចេកកម្ពុជាបាទត្រឡប់មករូបភាពបន្តនៅក្នុងទឹកទី2បាក់កែរំចង់ការចូលធាក់មកជើងស្ដាមអូយបាទលោកធាក់មកឡងសពីវិញលេមកជើងវត្តដាច់ផ្ងាអូគូតអូមួយកំហឹងមួយកំហឹងបាទអូហេចង់សាមួយអ្នកទៀតកំចង់ខ្លាំងទៀតមែនតែបើប្រសើរពេញខ្លួនមើលបាទអត់ទៀតឡងសពីដូចជាថ្ងៃនេះមិនតាន់ប្រើវិជ្ជករណាមួយលលុបទៅលើការបាទការរំចង់បាត់អប់មកដៃស្ដាំរំចង់ជ្រាអូឡងសពីគេខាងជង្គង់រំចង់បោកបោកឡើងជង្គង់មួយអើយបងឡងទៅពីគេខាងជង្គង់បាទខ្លាំងហ្នឹងត្រូវការអោបបាទអោបលេងជង្គង់អាចចុងទាំងហើមឬក៏កដាលមុខជង្គង់របស់សុភីមួយមួយហ្នឹងមុំមុំតែមុំបោកយ៉ាងមិនថាកីឡាករសំខាន់គឺអាដាមកតិសំកបតអាដាមកតិខ្លួនឯងនៅពេលដែលប្រកួតបាទធ្វើយ៉ាងណាបដញ្ញាថាឡើងសងវៀនគ្មានអ្នកលក់ស្រេចដីមកចិត្តខាងទេបាទត្រូវតបៃ5ដឹកឈ្នះចាញ់មិនដឹងប្រាអស់លទ្ធភាពនិងសមត្ថភាពបាទបាទអត់ពេលដែរមកព្រមតិចលក់ស្រេចដីអូយប៉ៃទួលទៀតហើយឡើងជង្គង់មិនល្អរំចង់ចាប់ជើងជប់ព្រោះរំចង់បាត់ឡងកាពីធាក់ជើងជួយធាក់ស្ដាំជើងទៀតសាសាឡងកាពីបាត់រំចង់រលកែងយ៉ាងម៉េចហើយរំចាំបដញ្ញាថាថ្ងៃនេះមិនអោយស្មារទេបងបាទមកខ្ញុំស្លាប់គេស្លាប់កែងអូយរលកែងអើយអើយមួយទៀតឡងកាពីធាក់ឡងសភីគុំតែខ្ពស់ទេកុំអីអាការរំចង់យ៉ាប់ឡើប្រព័ន្ធស្មារតីការរំចង់ថាគុំខ្ពស់ទេកុំអីទៅតាមទឹកទី1នោះអាក៏ខ្ពស់1ម៉ែត្រ1ម៉ែត្រ78បាទខ្ពស់នេះមកទឹកខ្ពស់នេះមកទឹកបាទបាទទៅបោះឡងសភីដាក់តដៃការរំចង់បាយអត់ចង់ដល់បាទបាទអ្នកខ្ពស់មានអត់វិញមកកាយបត់កញ្ចឹងកមកកាយបត់កញ្ចឹងករបស់រំចង់ឡើងជង្គង់របស់សភីរំចង់ជាយាមអោបបាទរំចង់តែបបាក់ស៊ីនេះពោះពោះបាទពោះពេកបាទដៃវាជីមកដល់ដល់ដល់មុខទៅហើយដៃមួយដៃស្ដាំរំចង់អីយ៉ាឡងទៅពីចលោជើងធាក់បាទអូយបាញ់យេតឡងទៅពីនេះបាញ់យេចាំគឺកែរំចង់គឺជាអ្នកគេហៅថាអ្នកគឺសុបតែឲ្យឡងសពីអញ្ចឹងអ្នកនោមអ្នកនោមអ្នកនោមឡងសពីស្គាល់នៅលើសង្វៀនបាទបាទឡងសពីមិនដែលមានអ្នកណាសើស្គាល់ទេបាទតែជួបការរំចង់នេះពាក់កណ្ដាលប្រទេសពាក់កណ្ដាលប្រទេសឡងសពីខ្លាំងដែរបាទការរំចង់ធាក់មកជើងស្ដាំរំចង់ហាក់ដូចជាអត់ឲ្យឡងសពីមកចិត្តទេទឹកទី2ឌឺដាក់គ្នានេះដល់ចុងទឹកអះរូបភាពយើងមកជួមមកដល់លោកហ៊ុនបាទគូពិសេសយើងអត្ថាធិប្បាយមិនឲ្យដាច់មាត់ទេគាត់ទស្សនីជនចង់ដឹងណាចង់ដឹងណាមកកាយឆ្វេងនេះបត់ស្មៀបផ្កាកុំអីនឹងត្រូវបាត់ហើយបាទលោកហុងបាននៅចៅនៅសង្កាត់ចំចៅឧបត្ថម្ភដល់កីឡាករឡុងសពី10ដុល្លារហើយលោកសប៊ុនមេងឧបត្ថម្ភដល់កីឡាករឡុងសពីនឹង10ដុល្លារសហរដ្ឋអាមេរិកដែរគ្រប់បាន20ដុល្លាររត់មកហើយថ្ងៃនេះនេះជាការលើកទឹកចិត្តដល់កីឡាករនេះកីឡាករកែរំចង់មិនតាន់ឃើញបាទសប្បុរសជនដែលទស្សនាមិនតាន់មកធ្លាក់ពីក្រៅទេប៉ុន្តែចំលោកទទួលទៅកែរំចង់ឲ្យប្រកួតចប់បាទបងប្អូនដែលមកទស្សនាមកម្នាក់10000នឹងរត់រៀនណាពេញកប៉ៅណាទឹកទី3បាទទស្សនាទឹកទី3មិនពេញកប៉ៅទេយកថងបដាហើយដល់យកថងហើយអូចាប្រកួតហើយបាទតោះទៀតកែរំចង់ធាក់មកជើងស្ដាំអយយូយអរិទ្ធចាប់ជើងជាប់គ្រាបាក់កែឆ្វេងអូហូយធាក់មកជើងអោកែឆ្វេងរបស់រំចង់សភីបាត់មកជើងស្ដាំរំចង់ធាក់មកជើងស្ដាំមានអូទៀះដៃតាមច្បាប់ភេបងប្អូនទៀះដៃដល់គ្នាពេលដែលរំចង់ធ្វើជួទូភ្លៀងតែកើតលោកសភីបាត់មានឱកាសជង្គង់អូយបានជង្គង់ហើយកែរំចង់ដោះក្លេជាប់ជង្គង់ទៅបន្តទៀតជង្គង់មិនជាប់ពុំពុំលើវាយសម្បងខាងខាងអូយមិនធម្មតាកណ្ដាលបញ្ញាកណ្ដាលបងកណ្ដាលចង់ខឹងមកហោតំណាងហោបញ្ញាកណ្ដាលទៀះដៃដល់គ្នាបងប្អូនហើយរំចង់កំពុងតែជ័យឆ្លាងសម្រុកចូលធាក់មួយរបស់សុភីធាក់សងដូចគ្នាដែរបាទគឺថាពិតជាអស្ចារ្យមែនឡុងសុភីកំពុងតែចូលធាក់ឡុងសុភីឲ្យទៅចូលគីចង្កូមរបស់គេនឹងលើកស្រាប់ញាប់មែនទេ
អ្នកមួយជើងបន្តទៀតរកចង់យ៉ាងម៉េចកំពុងរសេររកចំណុចចន្លោះប្រហោងសុភីកំពុងធាក់បន្តដើរចូលតើជើងក្រោមអត់អីជង្គង់ទៀតហើយកែកអូយកែកបោកឡងសុភីឌូលកែរំចោលថ្ងៃនេះហាក់ដូចជាដឹងអត់ឲ្យសុភីមកជើងតែចិត្តជង្គង់ខាងនេះចិត្តយ៉ាបហើយអូយ៉ាបជង្គង់បាទកំពុងរលចូលបន្តទៀតហើយរំចោលជង្គង់រំចោលសងខ្លីខ្លីបាទឡងសុភីដើរចូលវិញដើរចូលតត់មួយជើងក្រោមឃ្លៀកបន្តិចជង្គង់មួយទៀតកែករំចោលជង្គង់សុភីពីសុភីធាក់សងចិត្តមកបាក់ខ្សែសងវិញកែងរបស់រំចោលអត់ចាប់ជើងជួបឱកាសប្រាកែងបាទសុភីប្រាជង្គង់បានទេអត់បានអត់ទាន់ប្រាជង្គង់កំពុងរុញរុញប្រាជង្គង់ឡើងវិញដែរសម្រាប់រំចោលគេដឹងបន្តិចកម្មាធិរាជណាស់ហើយបាទឥឡូវនេះកំពុងសរុបបន្តចាប់ជើងជួបជាថ្មីប្រាកែងជង្គង់កែងបន្តជង្គង់ជង្គង់របស់សុភីជង្គង់អូបបៃខ្លួនឯងជង្គង់បន្តទៀតរុញរុញបន្តិចលោកយើងទៅខំកំពុងតែមើលកីឡាករអ្នកចាប់ជើងជួបប្រាកែងទៀតហើយបាទជង្គង់របស់សុភីសងវិញបាទគូពីរនេះពិតជាគូដែរជួចចិត្តហើយជាគូដ៏ល្អបំផុតបាទនៅក្នុងសប្តាហ៍នេះផងដែរដើរចូលប្រាកែងរំចំសុភីប្រើជង្គង់ត្រូវកែងរំចំវិញត្រូវមកទៅមកដូចគ្នាជង្គង់បន្តឥឡូវនេះយ៉ាងម៉េចដៃកែដៃវាអត់ចេញចូលអោបជង្គង់របស់សុភីជង្គង់បន្តរំចំប្រាកែងទៀតហើយឡងសុភីបានជង្គង់យងបាទជង្គង់យងជង្គង់ខ្លាំងបាទជង្គង់វែងជង្គង់វែងបាទគេហៅថាជង្គង់វែងជង្គង់វែងអូយទួលទាំងពីរបាទយ៉ាងម៉េចអ្នកគ្រប់គ្រងកំពុងហូរកញ្ជ្រោលហើយបាទអ្នកគ្រប់គ្រងប្រុសគេមានសំណប់ចិត្តគេកំពុងនៅលើសង់វិញឯនោះដើរចូលវិញជង្គង់លើកខ្លីៗសម្រាប់រំចង់ជង្គង់វែងរបស់សុភីបានទម្លុះទៅកែងសងជង្គង់វាយវិញរំចង់បានបណ្ដោះផ្លេទេសុភីប្រើជង្គង់ពិតជាអស្ចារ្យបាទជង្គង់ខ្លីៗអត់ទៅជង្គង់មួយពីរអូពិតជាមិនធម្មតាសម្រាប់កែងជង្គង់កែងសងអត់ត្រូវអើប្របានគេហើយទី3ទី3កែរំចង់ថាប្របានណាអូបាទទស្សនារូបភាពយឺតនៅក្នុងទឹកទី3អំបញ្ញមិញកន្លែងដែលឱកាសបាទកីឡាករទាំងពីរកំពុងតែប្រតាយប្រកបយ៉ាងសម្បើមបាទលើកបាទកែងមួយរបស់រំចង់បាទតែត្រូវមិនសូវល្អសូមបងប្អូនទស្សនារូបភាពយឺតជាមួយគ្នាបាទលោកស្រីអ្នកកញ្ញាទីមេត្រីបាទក្រុមហ៊ុនជីបម៉ុងបាទក្រុមហ៊ុនជីបម៉ុងមានដំណឹងល្អសម្រាប់កីឡាករទាំងពីរបាទបឋមមិញគឺស្រែកមកភ្លាមមកបដោជួយជួយលើកទឹកចិត្តកីឡាករបន្ថែមបាទបាទទី4ប៉ុន្តែឧបត្ថម្ភនេះជីបម៉ុងឧបត្ថម្ភអ្នកឈ្នះ200,000អ្នកឈ្នះ200,000ណាំងនេះជាទឹកចិត្តដែលស្នេហាវិស័យកីឡាករបាទរបស់ក្រុមហ៊ុនជីបម៉ុងបាទតតមួយខុសបាទពីទូទួលបញ្ញវ័នគឺបន្ថែមលើតម្លៃខ្លួនគឺ200,000បន្ថែមម្នាក់បាទសម្រាប់កីឡាករទាំងពីរនឹងម្នាក់20,000សរុប400,000ដៀល400,000បាទដល់ការប្រកួតយ៉ាកែងរបស់កៅរំចង់ហាក់របស់ឡុងសុភីរំចង់ហាក់ដូចជាបបាក់ស៊ីតិចហើយបាទពីព្រោះតែឆ្អឹងច្រើនពេកចូលទៀតឆ្អឹងច្រើនពេកបាទបើតាត្រីនេះឆ្អឹងច្រើនពេកគាត់មើលកែងរបស់ឡុងសុភីមើលកន្លែងណាក៏ឆ្អឹងដែរមែនស៊ីផុយបាទអាយ៉ាបានមិនដែរទៀតបងតានៅឆ្ងាយបងយ៉ាប់បងឡុងសុភីហើយតែកែរំចង់ថាបើនៅជិតក៏យ៉ាប់បងខ្ញុំដែរបងបងអញជាស្មារគ្នាចំណុចខ្លាំងឡុងសុភីចំណុចខ្លាំងដៃវត្តយោមិញឯងទាំងហាចោដងមែនបាទទាំងហាចោដងមួយជើងតាត់ពីក្រោមឡុងសុភីមានអាការៈធាក់ស្ដាំមួយជើងកែរំចង់ឆ្លេឆ្លាយកអាកាសឬយ៉ាងម៉េចអត់ទៅចូលជិតទេខ្លាចឆ្កងបាទមួយដៃជួយបាទដាល់មកលេងមួយជើងរបស់ឡុងសុភីបាយាជួយស្ដាំទៀតរបស់ការរំចង់ឡើងជង្គង់ស្ដាំរបស់រំចង់ឡុងសុភីវត្តជើងស្ដាំមកជើងវត្តជើងក្រាបដួលដាច់ខាអូយអូធម្មតាអាយុយក្រាបក្រាបទៅហ្មងលបូតកង់នេះដែររំចង់ពេញចិត្តអត់បងប្អូនសាកសំជាកីឡាករប្រកួតរបស់យើងអត់បងប្អូនសូមបញ្ជាក់បន្ថែមក្រុមហ៊ុនជីបម៉ុងឧបត្ថម្ភជូនអ្នកឈ្នះ200,000រៀលអ្នកចាញ់50,000រៀលបញ្ជាក់សារជាថ្មីឲ្យច្បាស់បាទនេះរូបភាពយឺតឱកាសរំចង់ទាត់ជើងក្រោមធ្វើឲ្យសុភីឌូខ្ពាកបាទផ្លាត់ស្នៀតជើងវែងពេកវែងជើងវែងពេកតែណាក៏យើងខ្ញុំតាំងពីអ្នកជាអ្នកអធិប្បាយសង្ខន្តីផងចំពោះពាក្យសម្ដីលឹះលុបខ្វះខាតនៅប្រការណាមួយពីព្រោះថាខ្សែផ្ទាល់ក៏លើសេចង់ស្អកក៏ហើយសប្បាយពេកនិយាយតាមសកម្មភាពកាលវិញឲ្យពិតពិតយើងបានរៀបចំទុកជាមុនទេបាទលោកហ៊ុនអត់មានហ្នឹងព្រោះនេះវាយឆ្វេងស្ដាំឡុងសុភីក៏វាយ
កែរំចង់ក៏វាយវាយទាំងពីរនឹងនិយាយណាមុនវាយគណៈពេលស្មើគ្នាកីឡាក៏ទៅវាយវាយគ្នាបងថាហេឡងសពីវាយដែរក៏មិននិយាយថាវាយផងអើយចាំមកជាប់បាត់កែរំចង់វាយលឿនជាងអញ្ចឹងហើយស្មើគ្នាកុំឲ្យបងប្អូនថាហេកាន់ជើងម្ខាងយើងនិយាយថាទីបាននេះអត់កាន់ជើងទេគ្រាន់តែជូននៅក្នុងការអត្ថាធិប្បាយតែប៉ុណ្ណោះបាទលោកពេលប្រកួតបន្តទៀតប្រកួតបន្តទៀតបាទពីមកអូនបើជួយរើសមួយមិនចេះប្រេសាមជួបបានយូរតតមួយជើងបន្តទៀតរបស់រំចង់តពីវាយរំចង់តតតខ្លាំងខ្លាំងបាទព្រមជួភ្លៀងដាក់បង្គោលក្រហមហើយសម្រាប់រំចង់តែរំចង់មានស្នាមបោកគេបាទហេងចាប់អោជំរុំកញ្ញាកថាលោកជំរុំសុំញ៉ៃកីឡាករអូយបាយដូចគ្នាហើយបាយដូចគ្នាបាយដូចគ្នាស្ទះដៃតាមច្បាប់ភ្លេងបងប្អូនហើយដល់កីឡាករគ្នាបើជាកញ្ជ្រួលប្រើសំមានលោកបុយនប្រិមត្តគ្រប់គ្រងច្រើនមែនទេហើយកីឡាករទាំងពីរគឺសញ្ញាមានបញ្ហារបួសដូចគ្នាហើយតែមកដល់ជុំគងមួយរបស់ពីរបីសប្តាហ៍មុន6ធ្នេ8ធ្នេសប្តាហ៍នេះប្រហែលធ្នេទៀតទៅមើលអូយដើរចូលបន្តសម្រាប់សុភីរំចង់វាយថយបន្តិចគាត់ជើងក្រៅមួយមិនបានល្អសុភីនៅតែដើរចូលដើរចូលទៅរំចង់វាយចូលក្រៅមួយអត់ត្រូវបានល្អរំចង់ងាកមកវាយបោវិញដែរធាក់មួយជើងស្រាលស្រាលជង្គង់2កែងរបស់សុភីកែងបន្តទៀតអូយពិតជាមិនធម្មតាប្រពន្ធកាច់គ្នានេះដែរជង្គង់របស់សុភីចាប់កាច់រំចង់មានឱកាសចោះទៅទី4ទៅហើយនៅសល់មួយទឹកទៀតតែប៉ុណ្ណោះបានកាត់សាច់ក្តីតាមឡាជ្រៀងណាចាញ់បាទលោកស្រីអ្នកកញ្ញាទីមេត្រីសំងអូតនិងសំងវីបាទជាសំងរឹងមាំអសមរដាក់សម្រាប់មនុស្សចំនួនក្រោយសំងអូតនិងសំងវីផ្ដល់រង្វាន់យ៉ាងច្រើនជូនដល់អតីតជនក៏ដូចជាដៃប៉ុនេះរូបភាពយឺតៗនៅក្នុងទីក្បួនអមវិញបាទគូនេះសម្បីតែរូបភាពឡើងវិញក៏ល្អមើលដែរលោកហ៊ុនបាទដឹកក្នុងអារម្មណ៍រហូតបាទផ្សេងទេយើងអូសម្បីតែរូបភាពយឺតៗឡើងវិញហ្នឹងក៏ឃើញអស់ចាមែនតើបាទតែបន្តគ្នានឹងបើទាំងសងខាងបាទការរំចង់គេថាចូលមកដល់ទៅនេះគេឆ្លាតគេគិតយឹមធ្វើយ៉ាងណាឲ្យនៅឆ្ងាយពីឡុងសុភីបាទបើមិនឆ្ងាយទេត្រង់ព្រោះថាមួយជង្គង់មួយជង្គង់ជុចជុចទៅលើនឹងឆ្អឹងយឹមនេះចង់ផតហើយទស្សនវិកជនចាប់ដើមអ៊ូវិញច្រោលទៀតហើយឆ្អឹងយឹមនេះលុកលុចនឹងផតនឹងមានការអនុញ្ញាតជូនគូនេះគូឯងទឹកទី5ជាទឹកផ្ដាច់ប្រត់បាទសូមអនុញ្ញាតជូនគូនេះទៅបងបងកងកម្លាំងសមត្ថកិច្ចទាំងអស់នៅគ្រប់គោលដៅបាទបានមកថានៅព្រំដែនមកថាព្រំដែនកម្ពុជាថៃគ្រប់ព្រំដែនទាំងអស់បាទហើយជាពិសេសអ្នកកំពុងតែបំពេញភារកិច្ចហើយមានពេលទស្សនាទៅទូបាយ័នជូនទូទៀងប្រទេសបាទតែម្ដងបាទជាពិសេសបងប្អូនប្រជាពលរដ្ឋអ្នកស្នេហាទូបាយ័នជាពិសេសកម្មវិធីប្រដាល់ថ្ងៃសៅរ៍អាទិត្យតែម្ដងបាទឥឡូវទស្សនាទឹកចុងក្រោយហើយប្រយ័ត្នប្រយែងឬយ៉ាងណាបាទទឹកតែយកចិត្តទុកដាក់ហើយប្រយ័ត្នប្រយែងបំផុតព្រោះថាមិនអាចឲ្យនរណាមានព្រឹត្តិជាងណាក្រុមចង់ក៏តាំងចិត្តហើយថាលើកមុនស្មើលើកនេះយ៉ាងម៉េចបាទយើងនឹងជាទាំងអស់គ្នាគណៈពេលដែលកីឡាករទាំងពីរនឹងស្នាមបែករៀងៗខ្លួនដើរចូលវាចេញពីខាងបន្តិចរំចង់ទាត់ជើងក្រោមមកត្រូវតែមានបញ្ហាខ្សែកង់បង្គោលកំហុសម្ដងហើយបាទការរំចង់សំឡាងណាបាញ្ញាកដារុញចេញទាន់បាទការរំចង់2ដងចង់អត់ជាប់ឥឡូវដល់ឡុងសុភីម្ដងមិនថាអ្នកចង់អ្នកចង់ខ្សែហ្នឹងគឺត្រូវតែជប់ជប់ការប្រកួតឲ្យតែរៀនចង់ខ្សែ3ខែករណីហ្នឹងស្ថាប័នកីឡាបដាកម្មជាតិគួរពិចារណាដែរណាបើចំណុចហ្នឹងទេករណីហ្នឹងគឺសំខាន់រំខានគេហៅរំខានក្នុងការប្រកួតបាទត្រូវហើយបាទចូលព្រៀងទៅទៅឡើងជង្គង់រំចង់ចាប់ខ្វះជើងខ្វះអាយ៉ាកាយមកកែងសុំសរសើរការរំចង់វាយកាយមិនមិនតែបាច់មើលមកទេវាយត្រូវទៀតវាយវាយគឺថាពីចម្ងាយហ្នឹងបាទតែឡុងសុភីជង្គង់ជង្គង់មកគេខ្លាំងអូយឈាមដាប់ឈាមដាប់អស់ស្ទះការរំចង់ថយឆ្ងាយហើយឡុងសុភីលេមកជើងស្ដាំលេមកជើងស្ដាំដាក់ចូលការរំចង់ឆ្វេងស្ដាំថយមកក្រោយយ៉ាងម៉េចអូកាយមកដៃឡុងសុភីលើចង្កង់ហាធាក់មកជើងស្ដាំកែរំចង់គ្រៀចចិត្តចង្កង់របស់ឡុងសុភីបាទចុងទឹកទី5ទៅហើយមកសម្រាប់គូឯករបស់យើងកែរំចង់នេះក៏ឈាមដាដូចគ្នាអាយុយឡុងសុភីដាចូលមួយដៃស្ដាំរបស់កែរំចង់ធាក់មកជើងរបស់សុភីវិញសុភីតាមរំញហើយរំចង់ហូរឈាមពេញគុំតាគាអាយុយឈាមដាប់ក៏មកយឹតតមកជើងគ្រាបោកបោកទៅនឹងកងមានអាយុយកែរំចង់ក៏ឈាមឡុងសុភីក៏ឈាមអញ្ចឹងមើលកែប្រគល់តទៀតប្រហែលគ្នា
បាទបាទ3សប្តាហ៍មុនតែ6ធ្នីសរុប14ធ្នីបាទឥឡូវនេះគ្រូអត់នេះសរុបមកប៉ុន្មានធ្នីត្រូវហើយបាទលោកលុយបាទបាទកីឡាករទាំង2បាទកំពុងយ៉ាងមិនចេះគាត់ចូលឡើងទៅទៀតហើយបាទកីឡាករទាំង2អូយកំពុងតែដេញឲ្យឡុងសុភីកំពុងតែមានយើងយ៉ាងខ្លាំងដើរចូលប្រាជង្គង់កាយជង្គង់បន្តទៀតរបស់ឡុងសុភីបាទឡុងសុភីពិតជាអស្ចារ្យមែនទែនបាទរុញអញ្ញាកណ្ដាលលុញឯងបាទកីឡាករឡុងសុភីធៀបខ្លាំងរបស់គេគឺជង្គង់ឥឡូវកំពុងរុកចូលទៅរកកៅរំចង់នេះហើយរំចង់បាទហើយរំចង់អត់ត្រូវរំចង់បកឃ្លាហើយបើជើងបន្តទៅចាប់ពីជាប់តាបូតជាអស្ចារ្យមែនទែនបាទសម្រាប់ទូនេះនិយាយចាច់បានមួយបន្តិចទៀតដែរបាទសម្រាប់ឆប់ទៅ5ទៅហើយបានចាប់ទៅហើយ5ទឹកក្តៅក៏គុកលើសំវិញយើងយើងឃើញថាបាទគណៈកម្មការ5រូបមានគូនាទីខ្លាំងហើយពេលនេះ5រូបនៅជាប់សំវិញកាត់សក្តី5រូបត្រួតពីលើគណៈកម្មការទាំង5ទៀតដើម្បីឲ្យបន្ទុកកាន់តែសក្តិត្រូវបាទនៅក្នុងពេលវេលានេះខ្ញុំបានសូមបញ្ជាក់សារជាថ្មីដែលប្រធានគូគងរបស់ទូរទស្សន៍បាយ័នបានបញ្ជាក់ជូនមកបងទស្សនិកជនថាអង្គចៅក្រមនៅខាងក្រោមជាប់នឹងសងវិញ5រូបរួមជាមួយនឹងអង្គចៅក្រមបាត់ទាំង5បន្ថែមពីលើទៀតដើម្បីបាត់ត្រួតពិនិត្យទៅលើអង្គចៅក្រមទាំង5ដែលនៅជាប់សងវិញដើម្បីពិនិត្យទៅមើលលទ្ធផលរបស់កីឡាករទាំង2ឲ្យមានភាពសក្តិជូនទៅដល់បងប្អូនប្រិមិត្តទូរទស្សនិកជនទូទាំងប្រទេសដែលបានទស្សនាគូទាំងពីរសូមសំលេងឲ្យការរំចង់មួយខ្លាំងឡើយបងប្អូនការរំចង់បានមកសំលេងបាទមកនេះលោកសុភីបាទលោកស្រីនៅកញ្ញាទីមួយបាទគូនេះពិតជាគូសំណប់ចិត្តពិតជាគូដែលយើងកំពុងទៅរំចង់តើរំចង់ឬក៏លោកសុភីជាអ្នកទទួលបានជ័យជំនះថាទៅបាននេះបន្តិចនេះនឹងបានជ័យបាទក្រហមភឿយើងមិនតនិយាយខៀវឬក្រហមបាទអត់ដឹងលោកយឹមសង្ឃុំជាអ្នកលើកដៃយ៉ាងម៉េចចេះលទ្ធផលរវាងឡុងសុភីនិងកៅរំចង់មួយណាចាំមើលបបបបបសម្រាប់អ្នកគាំទ្រជារីកក្រហមបង្កខាវជាអ្នកបង្កកៅរំចង់ធ្វើបានសម្រេចកៅរំចង់ជាអ្នកជ្រះបន្ទុកអាយ៉ាចាំមែនទេសម្រាប់កីឡាកររំនេះបាទទទួលបានជ័យជំនះឡុងសុភីអ្វីបាទបាទឡុងសុភីឈ្នះបាទសំទោសកៅរំចង់ឈ្នះបាទកៅរំចង់ជាអ្នកទទួលបានជ័យជំនះបន្ទុកលើឡុងសុភីបាទពិតជាអស្ចារ្យបាទនេះជាការប្រកួតដែលយើងកំពុងទទួលចាំហើយនៅសល់មួយគូទៀតបាទ